Ok,ឥឡូវក្នុងមេរៀនទី3នេះខ្ញុំបង្ហាញអំពីរបៀបផុសជាមួយនឹង quote block quote ហើយនឹងbullet numbering នៅក្នុងចំណុចមេរៀនទី2.2 អញ្ចឹងយើងបង្កើត content មួយដាក់ថា new post នៅ post ដដែលប៉ុន្តែយើងដាក់ title មកឧទាហរណ៍ថាសាចំណងជើងយើងដាក់ថា Samsung phone នេះចឹងទៅគឺថាទានបទទី2ថាសួនសត្វនៅស្រុកខ្មែរចឹងទៅណាសួនសត្វនៅប្រទេសកម្ពុជាចឹងទៅអានេះគឺជា title ដែលខ្ញុំដាក់ជាឧទាហរណ៍ទេអញ្ចឹងយើងធ្វើការសរសេរអត្ថបទយើងមកប៉ុណ្ណមកក៏បានឬក៏យើងដាក់រូបមកមុនក៏បានដែរវាអាស្រ័យទៅលើយើងនេះអញ្ចឹងអត្ថបទឥឡូវខ្ញុំថាខ្ញុំបានមានអត្ថបទស្រាប់ដោយសារខ្ញុំមានការ copy ទុកអញ្ចឹងណាអញ្ចឹងខ្ញុំយកអត្ថបទដែលខ្ញុំមានស្រាប់នេះយកមកបង្ហាញអត្ថបទនេះគឺជាអត្ថបទ demo ទេអញ្ចឹងនៅពេលដែលយកមកធម្មតាគឺវារបស់គេគឺវាជាប់អញ្ញែហើយវាមានដិតវាមាន trade ហើយទំហំវាដូចគ្នាទេអញ្ចឹងយើងត្រូវ format ដូចខ្ញុំតែងតែនិយាយអញ្ចឹងចុច control A អញ្ចឹងទៅយើង format វាដាក់ចិត្តសិនអញ្ចឹងវា clear បានស្អាតហើយបន្តមកអានេះខ្ញុំរំលឹកមេរៀន2.1ឡើងវិញគឺយើងយក align អីក៏បានតាមចំណូលចិត្តដែលយើងចង់ផុស block ឯងតែជាធម្មតាបើយើងយក justify គឺវាស្មើខាងនេះនិងខាងនេះវាស្អាតអញ្ចឹងកន្លែងនេះខ្ញុំចង់និយាយថារបៀបនេះរបៀប quote ដល់ពេលយើងចង់លើកបន្ទាត់យើងចុច delete ឡើងលើមកណាវាលើកបន្ទាត់វិញហើយ enter ចុចបន្ទាត់ quote នេះយើងដាក់វា bold ចឹងទៅយើងយកវា sub heading quote នេះគឺសំដៅទៅលើពាក្យពេចន៍ល្អៗដូចគេហៅថាចង់មានឲ្យហ៊ានអីចឹងណាអានេះគឺជាពាក្យស្លោកអីចឹងទៅពាក្យអត្ថន័យល្អនោះយើងហៅថា quote អញ្ចឹងយើងអាចធ្វើការ select ទៅលើប៉ុណ្ណឹងមកនៅពេលដែលយើង select ប៉ុណ្ណេះហើយយើងចុចយកពាក្យថា quote text បើកាលណាយើង select នេះមានន័យថាបន្ទាត់ទី1នេះនិងបន្ទាត់ទី2នេះគឺជា quote text ដែលយើងមើលឃើញដក click ចូលក្នុងហ្នឹងគឺ quote text បើយើងអត់ដាក់ទេនោះក៏វាអត់ស្អាតដែរប៉ុន្តែបើយើង select ប៉ុណ្ណាខ្ញុំវិលត្រឡប់ទៅវិញបើសិនតែយើងចង់ដាក់ quote តែប៉ុណ្នេះមកនេះបើយើង select តែប៉ុណ្ណេះមកនេះហើយយើងចុចលើពាក្យ quote ក៏វាឲ្យពី paragraph ដែរព្រោះវាគិតពីមួយកថាខណ្ឌអញ្ចឹងនេះ quote text ដល់នេះសំដៅលើ heading H2 អញ្ចឹងយើងអាច select លើវាមកយើងអាចជ្រើសរើសយក heading ឃើញទេសតអត់ចឹងទៅតែខ្ញុំយក normal ទេងាកមកនេះវិញយើងសរសេរអក្សរមកធម្មតាអត្ថបទយើងធម្មតាមកដល់កន្លែងនេះគឺការប្រើប្រាស់បើនិយាយភាសាខ្មែរហៅថា tray ឬក៏ចុចអីចឹងទៅតែពាក្យបច្ចេកទេសគឺគេហៅថា bullet numbering ឃើញទេឃើញគេដាក់អក្សរ bullet នៅខាងក្រោមនេះអញ្ចឹងយើងអាចចុចលើពាក្យថា bullet វាចេញមូលអញ្ចឹងបើយើងចង់បាន tray វិញធ្វើម៉េចបើយើងចង់បាន tray គឺយើងត្រូវតែចុចដៃដោយខ្លួនឯងទេព្រោះវាអត់មាន tray ទេយើងចុចសញ្ញាដកមកហើយយើងដក clear ធម្មតាមួយអញ្ចឹងទៅតែបើយើងចង់បានជាតួលេខវិញនៅលើ blocker បើយើងចង់បានជាលេខគេហៅថា1 2 3វិញណាគឺយើង select ទាំង3នឹងជាប់គ្នាយើងចុចលើ number list គេវាចេញ1 2 3ដល់ពេលយើងសរសេរចុះក្រោម enter មកវាមាន4តែបើយើងចង់ដាច់យើងសរសេរមកចង់ដាច់យើងចុច enter 2ដង1 2នោះដាច់លេខឲ្យវាអត់មានចេញទេហ្នឹងសេមកតិចធម្មតាវិញហើយតោះនេះអញ្ចឹងចំណុចនេះខ្ញុំបង្ហាញអំពីរបៀបដាក់លេខរៀងហើយនឹងbullet នេះ quote ហើយនឹង bullet អញ្ចឹងអានេះគឺវាជាការ post text ធម្មតាដូចមេរៀនមុននេះខ្ញុំអត់មានបញ្ចូលអីច្រើនទេបន្ទាប់មកនៅពេលយើងមិនបាច់ដក clear ឆ្ងាយពេកទេជាធម្មតាយើងដក clear វាត្រឹមតែមក enter ទៅបានហើយវាស្អាតហើយបើកាលណាយើងដក clear ពេកក៏វាអាក្រក់មើលដែរអត្ថបទរបស់យើងណាវែងអញ្ចឹងយើងអាចនេះឃើញ frame មកវែងអញ្ចឹងមកកថាខណ្ឌយើងត្រឹមនេះតមកយើងដក clear មួយ quote តមកយើង save មកកថាខណ្ឌទៀតមាន3 4 paragraph ចឹងទៅយើងដក clear មួយដក clear ត្រឹមតែមួយបានហើយបើ2 3វាអាស្រ័យលើចំណូលចិត្តឬក៏ប្រភេទការងារយើងទេធ្វើបានតែខ្ញុំ recommend ឲ្យត្រឹមតែមក enter វា
ស្អាតជាងវាស្រឡះជាងប៉ុណ្ណឹងមកនេះធម្មតាវាចេះដល់ពេលយើងមក enter មកវា clear ប៉ុណ្ណឹងគឺវាស្អាតហើយអញ្ចឹងដល់ពេលអានេះខ្ញុំចង់ដាក់ជា bullet អញ្ចឹងយើង select លើវាមក select លើ text យើងហ្នឹងលក្ខណៈដូចយើងសរសេរ page សេអត្ថបទប៉ុន្តែយើងយក tray ចំណុចសំខាន់ៗយើងចុចលើ tray បាទអញ្ចឹងអានេះ numbering អានេះ bullet ហើយអានេះ quote អញ្ចឹងការផុសអត្ថបទមានអញ្ចឹងបន្ទាប់មកយើងចង់បាន insert picture បើយើងចង់ដាក់រូបភាពយើងត្រូវចុចលើកន្លែងនេះចង់ដាក់នៅលើនេះក៏បានដាក់នៅកន្លែងនេះក៏បានវាអាស្រ័យទៅលើយើងចង់ហើយតែឥឡូវខ្ញុំ recommend នៅក្នុងអត្ថបទនេះអានេះខ្ញុំឲ្យវាជា paragraph លើទៅអញ្ចឹងអានេះបន្ទាប់មក quote ហើយខ្ញុំក៏ដាក់ cursor នៅចំអក្សរ L ខាងនេះទៅយើង enter មួយយើងឡើងទៅលើវិញរួចហើយយើងអាចធ្វើការ insert picture បាន upload មកចូល browse តោះមកយើងចូលទីតាំងរូបភាពយើងដែលបានរៀនធ្វើរូបភាពហ្នឹងយើង insert image ចូលមកវានៅក្រោមកាលណាយើងអត់ការយើង insert បែប cursor load ជាទូទៅរូបភាពហ្នឹងប្រកាសជានៅក្រោមចឹងហើយប៉ុន្តែបើយើងចង់ឲ្យ insert មកចូលត្រង់កន្លែងនេះតែម្ដងនោះយើងត្រូវដាក់ cursor ឲ្យជាប់ចឹងហើយយើង select វាបន្តិចនេះ select ដូចខ្ញុំបានបង្ហាញអញ្ចឹងវាមានចេញពណ៌វាមានចេញពណ៌ខៀវបន្តិចហ្នឹងអានោះនៅពេលដែលយើង insert picture មកវាប្រកាសជាចូលឡើងហ្នឹងហើយជាក់ស្ដែងឥឡូវខ្ញុំបង្ហាញម្ដងទៀត insert upload រូបភាពហ្នឹងមក upload រូបភាពអានេះវានៅ load តែអត់បញ្ហាបើវានៅ load ដែរយើង control X មកបន្តមកយើងយកវាមកផាសនៅកន្លែងហ្នឹងក៏បានដែរដល់ពេលផាសហើយយើងមើលឲ្យច្បាស់ថារវាងអានេះនិងអានេះហ្នឹងគឺវាគៀកគ្នាអញ្ចឹងយើង enter វាមកបន្ទាត់មកមានន័យថាយើងចុះបន្ទាត់វាមួយមកដើម្បីឲ្យវាមានភាពស្អាតអានេះលើកឡើងលើវិញចោលប៉ុណ្ណានៅពេលនេះអានេះគឺហៅថា align left ការដាក់ align center ឬក៏ align left ហ្នឹងមិនមែនបានទៅលើតែអក្សរនោះទេទោះបីជារូបភាពឬក៏ file video ក៏អាចដាក់បានដែរអញ្ចឹងទីយើងឥឡូវយើងចង់ឲ្យវាទៅ center អញ្ចឹងយើងត្រូវ select លើវាបែបនេះតមកយើងចុចវា center ណាចុចវា load មក center គេវាទៅ center ហើយអញ្ចឹងរូបភាពនៅកណ្ដាលបន្ទាប់ពីនៅកណ្ដាលហើយវាទូចអញ្ចឹងដើម្បីយើងត្រូវចុច select លើរូបភាពនោះម្ដងទៀតចុចលើនេះដូចមេរៀនខ្ញុំរំលឹកមុនយើងយក original ឬក៏ extra large តែខ្ញុំ recommend ឲ្យ original ទៅពីព្រោះនៅពេលដែលយើង design រូបភាពមកយើងបានកំណត់ទំហំរួចហើយបើកាលណាយើងយក original បែបនេះនៅពេលដែលយើងផ្លាស់ប្ដូរ template ថ្ងៃក្រោយអីក៏វាអត់មានបញ្ហារូបភាពតូចរូបភាពធំដែរគឺអាស្រ័យលើគុណភាពរូបថតដែលយើងបាន design ទំហំប៉ុណ្ណាគឺរក្សាប៉ុណ្ណឹងហើយកន្លែងនេះទៅពេលរូបភាពហ្នឹងមាន2ស្លឹកចាំមើលមុននេះគឺខ្ញុំ public វានៅពេលដែលខ្ញុំចុច public វាទៅរូបថតហ្នឹងមាន2ស្លឹកយ៉ាងម៉េចឃើញទេអានេះមួយឃើញចុចទៅវាមានចេញគេហៅថា preview image ហ្នឹងទៀតទេអាហ្នឹងករណីយើងចុចទៅឃើញវាមាន preview image ទេគ្រប់ block នៅពេលដែលផុសយើងអត់បានលុបមួយគឺវាមានចេញបើនោះវាមិនមែនជាបញ្ហាទេបើសិនតែយើងចង់ឲ្យវាមានរូបភាព preview យើងមិនបាច់ delete ទេតែបើយើងមានចង់អត់ចង់ឲ្យមាន preview យើងចុចលើវាយកពាក្យថា clear format នៅពេលដែល clear format នេះវាមានរូបភាពពីរគេរូបភាពលើក្រោមអញ្ចឹងយើង delete មួយចោលទៅចុច delete ចោលតែម្ដងនោះពេលដែលយើងផុសវាអត់មានpreview ទេនេះនៅពេលដែលយើង public វាទៅគឺវាអត់មានអានេះខ្ញុំ update ណាដល់ឡើយមុននឹង update ខ្ញុំឲ្យមើលសិនគេវាមាន2អញ្ចឹងនៅពេលដែលខ្ញុំចុច click លើ update ទៅអាកន្លែងរូបភាពនេះខ្ញុំ refresh មួយ refresh ហើយខ្ញុំចុចទៅគឺវានេះខ្ញុំ click ហ្នឹងខ្ញុំ click ទៅគឺវាអត់ display រូប2ទេគឺវាមានចេញតែមួយហើយសំណួរសួរថាអញ្ចឹងមួយណាល្អជាងរវាងផុសឲ្យចេញរូបភាពហើយនឹងអាផុសយើងចុចលើរូបភាពទៅវា load ឡើង pop up load ឡើងហ្នឹងហើយនឹងអត់ load ឡើងហ្នឹងមួយណាល្អជាងចម្លើយគឺវាល្អទាំងពីរវាអាស្រ័យទៅលើថាការងារយើងនឹងយើងចង់ឲ្យវាចេញបែបណាទៅប៉ុណ្ណឹងតែបើការងារខ្ញុំមួយនេះគឺខ្ញុំអត់ចង់ឲ្យវាមានចេញជា pop up តទៅទៀតទេតែបើអ្នកខ្លះគេត្រូវការជាដូចជាអ្នកហើយបើខ្ញុំថាល្អទាំងពីរចៃដន្យនេះគេជាអ្នកផុសរូបថតគេហៅថាគេបង្កើត portfolio photo អញ្ចឹងណាគេមើលរូបភាពទូចអញ្ចឹងវាអត់ពេញទេដល់ពេលដែលគេចុចទៅវាចេញ slide ឲ្យវាធំហើយផ្ទាំងខ្មៅហ្នឹងគេចូលចិត្តគេអាចត្រូវការដែរ
ចឹងវាអាស្រ័យទៅលើប្រភេទblogger ឬក៏ creator ដែលគេពេញចិត្តតែប៉ុណ្ណឹងឯងអញ្ចឹងនៅក្នុងការផុសមេរៀន 2.2 នេះគឺខ្ញុំចង់បង្ហាញអំពីការquote នេះគឺជា quote ហ្នឹងគឺអត្ថន័យណាដែលល្អដែលយើងស្រង់យកមក select វាតែប៉ុណ្្នឹងឯងហើយនឹងការផុសបែប lyric រួមទាំងការផុសបែប bullet តែប៉ុណ្្នឹងឯងព្រោះអានេះខ្ញុំបានប្រាប់ហើយថារបៀបផុសអានេះគឺមើលទៅវាអត់ស្មើដល់ឡើយនេះណាអាហ្នឹងក៏យើងមើលដឹងថាវាជា align left ចំណែកអានេះវាក៏ left ដែរតែឥឡូវនេះអត់ left ទេដោយសារតែខាងនេះ justify ហើយនេះ justify អញ្ចឹងយើងអាចមើលដឹងអញ្ចឹងរបៀបផុសនេះហ្នឹងគឺមានតែប៉ុណ្្នឹងឯងរងចាំមេរៀនបន្ទាប់គឺរបៀបផុសជាមួយនឹង table ណាជាមួយនឹងការដាក់ track